ាភាពនឹងលើករឿងមួយរឿងសេដ្ឋីអត់កូនសំដែងនៅក្នុងថកថាធម្មបទសម្រាប់ចែកជូនដល់មិត្តស្ដាប់សម័យពុទ្ធកាលហ្នឹងសេដ្ឋីម្នាក់គាត់មានកូនហើយក៏ធ្វើមរណកាលទៅអត់មានអ្នកណាទទួលគេមរតកបន្តស្ដាច់ហ្នឹងក៏ទៅប្រមូលយកទ្រព្យហ្នឹងទៅចូលក្លាំងវាំងហើយទ្រព្យសម្បត្តិហ្នឹងច្រើនមែនទែនគ្រាន់តែដឹករហូតដល់7ថ្ងៃបានដឹកអស់ស្ដាច់ប្រសិនតិកោសលហ្នឹងទៅជួបព្រះអង្គតែព្រះអង្គអើយសិទ្ធិហ្នឹងអត់កូនហើយខ្ញុំកណាដឹកទ្រព្យហ្នឹង7ថ្ងៃឲ្យចូលវាំងហ្នឹងបានព្រះអង្គសម្ដែងអំពីបពកម្មរបស់សិទ្ធិហ្នឹងពីដើមហ្នឹងសិទ្ធិហ្នឹងគាត់ជាកើតជាសិទ្ធិដែរប៉ុន្តែកំណាញ់ទ្រព្យមិនចេះចែកទៀនអីផ្ដេសផ្ដាស់ទេកំណាញ់មែនតែនអរិភោគខ្លួនឯងហ្នឹងក៏មិនប្រើប្រាស់អីរបស់របរអីនេះដែរបើសិនជាអាទេសវិញកពុកកបាក់ហ្នឹងទៅបើសិនខោអាវវិញប៉ណេះប៉ណាស់អញ្ចឹងទៅហើយបើសិនជាបាយវិញសើហូបកញ្ចុងអង្ករប៉ុន្តែថ្ងៃមួយគាត់ចេញប្រំពីធ្វើការគាត់ដើរមកដល់ជិតមុខផ្ទះគាត់សួរឃើញលោកបណ្ឌបាទម៉ោងវាថ្ងៃជិតត្រង់ដែរហើយព្រះបជាកពុទ្ធលោកមុនបណ្ឌបាទគាត់សួរថាព្រះអង្គមានចង្ហាន់នៅហើយព្រះអង្គនោះគូលោកឆ្លើយទៅថាបន្តិចទៀតអាត្មាបានពីអ្នកមានបុណ្យហើយហើយសិទ្ធិសង្ស័យរត់ទៅមើលបើកបាតលោកអត់មានចង្ហាន់តើអូលោកអត់ចង្ហាន់នឹកឃើញធ្វើបុណ្យម្ដងណែអាពីមុនមកមិនដែលធ្វើបុណ្យទេព្រោះនឹកឃើញម្ដងហ្នឹងធ្វើបុណ្យម្ដងវឹងចូលទៅផ្ទះសួរថ្នាក់បម្រើថាមានបាយនៅសល់ទេថាមានបាយបាយលោកសិទ្ធិហ្នឹងគេរៀបចំទុកជូនហ្នឹងអូចង់ទៅយកបាតលោកមកអ្នកបម្រើរត់វឹងទៅយកបាតលោកមកតែយកបាយហ្នឹងដាក់អើម្ហូបហ្នឹងដួសដាក់ហើយមុននឹងយកទៅប្រគេនព្រះបជាកពុទ្ធយកជូនលោកសិទ្ធិសិនលោកសិទ្ធិនឹងបើកបាតមើលទៅឃើញម្ហូបឆ្ងាញ់ល្អប៉ណិតនឹកឃើញស្ដាយហើយគិតទៅណោះមិនគួរណាឲ្យចង្ហាន់លោកដាក់បាតលោកម្ហូបល្អចឹងសោះលោកគ្មានយកទៅធ្វើស្អីផងលោកឆាន់សឹងបើឲ្យពួកអ្នកបម្រើការងារនេះគាត់បានធ្វើការឲ្យអញណែធ្វើទៀនដំបូងវាចិត្តស្អាតសធាប៉ុន្តែចុងក្រោយវាស្ដាយក្រោយប៉ុន្តែនឹកឃើញថាឲ្យលោកប្រគេនទុកប្រគេនលោកហើយក៏ឲ្យគេយកទៅប្រគេនតែដោយសារបុណ្យដែលគាត់ធ្លាប់ធ្វើហ្នឹងគាត់បានមកជាសទ្ធិប៉ុន្តែសន្សំឧបនិស្ស័យទម្លាប់ចិត្តកំណាញ់ហ្នឹងមកដល់ខ្លួនឯងទ្រព្យមានទ្រព្យសម្បត្តិច្រើនហើយប៉ុន្តែកំណាញ់អត់ចង់ប្រើឲ្យស្ដាយប៉ុន្តែសួរសំណួរមួយទៀតថាហេតុអីបានសទ្ធិនឹងអត់កូនមកពីជាតិនឹងដែរហ្នឹងគាត់មានក្មួយហ្នឹងអពុកស្លាប់ទៅហើយហើយក្មួយហ្នឹងមានទ្រព្យសម្បត្តិនៅជាមួយនឹងគាត់នឹងឯងជាមីហ្នឹងហើយក្មួយហ្នឹងចេះនិយាយប្រាប់មីអានេះដីខ្ញុំអានេះរបស់ខ្ញុំអានេះរបស់ខ្ញុំហើយសទ្ធិហ្នឹងនៅឃើញដីអានេះនៅទូចប៉ុណ្ណឹងវាចេះមកហួងហាយមើលទៅបើវាធំវាប្រមូលយកដីអញយកទ្រព្យអញអស់ហ៎អញ្ចឹងរកវិធីយកអាក្មួយទូចហ្នឹងទៅចវាច់កសម្លាប់នៅក្នុងព្រៃទៅអញ្ចឹងបាបកម្មរបស់គាត់ហ្នឹងស្លាប់មកបានមកកើតជាសទ្ធិហ្នឹងហើយបានទៅឋានសួគ៌នោះ7ជាតិហើយបានកើតជាសទ្ធិហ្នឹង7ជាតិប៉ុន្តែបាបកម្មរឿងឲ្យហើយស្ដាយក្រោយហ្នឹងធ្វើឲ្យគាត់មានទ្រព្យប៉ុន្តែគាត់អត់ចង់បរិភោគគេហើយគាត់អត់មានកូននេះដោយសារសម្លាប់ក្មួយរបស់ខ្លួនឯងហ្នឹង
ហើយត្រូវបាបកម្មនឹងធ្លាក់ទៅនរកបន្ទាប់ពីជាតិទី7ហ្នឹងទៅអញ្ចឹងរឿងហ្នឹងខ្ញុំគណៈអាត្មាភាពគាត់សរុបមកវិញថាកុំឲ្យដោយសារតែដើម្បីមានដើម្បីបានទ្រព្យសម្បត្តិហ្នឹងហើយស្រាប់តែធ្វើបាបកម្មពីពួកបាបកម្មហ្នឹងដូចគាត់ហ្នឹងអត់មានគោនេះដោយសារសម្លាប់ក្មួយខ្លួនឯងហើយត្រូវធ្លាក់នរកហើយមួយចំណុចទៀតឲ្យចេះរីករាយនឹងអ្វីដែលខ្លួនឯងអាចរកបានទ្រព្យសម្បត្តិផឹងរស់ស៊ីហើយចង់បានចង់មានចង់បានប៉ុន្តែកុំភ្លេចរកបានមិនសប្បាយចិត្តនឹងប៉ុណ្ណឹងហើយផឹងរស់ទៅទៀតហើយចំណុចទី3បើធ្វើទានហើយកុំស្ដាយក្រោយស្ដាយក្រោយវាកពុបបនវាខាតបនហើយបើមានបណ្ណាធ្វើប៉ុណ្ណឹងកុំឲ្យធ្វើហួសពីសមត្ថភាពហើយមានរូបបដិសារីអានឹងនាំឲ្យកពុបបនខាតបនទៅវិញអរគុណច្រើន។